ខ្ញុំសូមអរគុណដល់អ្នកទាំងអស់គ្នាពួកយើងនៅទីក្រុងខេត្តទី23ដែលជាសាស្ត្រសាស្ត្រឆ្នាំទី4និងឆ្នាំទី5នៃសកលវិទ្យាល័យភូមិសាស្ត្រហើយនៅក្នុងកម្មវិធីប្រកួតប្រជែងតាមពានរង្វាន់ជំនាញឆ្នាំ2023នេះដែរពួកយើងទទួលបានជ័យលេខទី2នៅក្រុមប្រធានបទគំនិតដំណងរវាងភាព stress និងការជាបាប់ប្រភេទទី1ក្នុងចំណោមសិស្សនិស្សិត8និងនិស្សិតសិក្សាជំនាញផ្សេងក្រៅពេទ្យក្នុងសកលវិទ្យាល័យនៃទីក្រុងភ្នំពេញប្រទេសកម្ពុជាសម្រាប់ពួកយើងផ្ទាល់មូលហេតុដែលពួកយើងសម្រេចចិត្តក្នុងការដាក់ពាក្យចូលរួមកម្មវិធីប្រកួតប្រជែងមួយនេះដោយសារតែពួកយើងចង់សិក្សានៅប្រទេសថ្មីតតងជាមួយនឹងអត្តបទស្រាវជ្រាវបែបវិទ្យាសាស្ត្រដូចជាទៅលើអត្តបទមួយដែលពួកយើងចង់ដឹងតតងជាមួយបញ្ហាស្រាវជ្រាវរបស់សិក្សាហើយនិស្សិតដែលកំពុងសិក្សាជាមួយផ្សេងទៅបាទហើយ Kina Foundation គឺគាត់បានបង្កើតកម្មវិធីនេះឡើងដែលជាឱកាសល្អមួយសម្រាប់ពួកយើងក្នុងការសិក្សាស្រាវជ្រាវទៅលើអត្តបទដែលយើងចង់ដឹងមួយបច្ចុប្បន្នតែពួកយើងមានការរៀនចិត្តមែនមិនទេដែរពួកយើងសម្រាប់ចិត្តក្នុងការដាក់សុខចូលរួមប្រកួតកម្មវិធីមួយនេះដោយសារតែពួកយើងគិតថាវាគឺជាលើកទី1សម្រាប់ពួកយើងទាំងអស់គ្នាដែលធ្វើការសិក្សាស្រាវជ្រាវទៅលើអត្តបទបែបវិទ្យាសាស្ត្រផងមួយវិញទៀតយើងគិតថាពួកយើងរវល់ខ្លាំងជាមួយនឹងការសិក្សារបស់យើងរៀនខ្លួនផងក៏ប៉ុន្តែដោយសារតែមានការជំរុញលើកទឹកចិត្តពីគ្រូក៏ដូចជាសកលវិទ្យាល័យរបស់ពួកយើងផ្ទាល់ដែលធ្វើឲ្យយើងមានភាពក្លាហានក្នុងការទាញដាក់ពាក្យចូលរួមប្រកួតនៅក្នុងកម្មវិធីនេះចឹងសម្រាប់ផលវិបាកក៏ដូចជាបញ្ហាដែលក្រុមរបស់យើងខ្ញុំបានជួបប្រទះក្នុងកំឡុងពេលប្រកួតប្រជែងតាំងពីការចាប់ផ្ដើមរហូតដល់ក្រុមរបស់យើងខ្ញុំឈានដល់វគ្គផ្ដាច់ព្រាត់ដែលក្រុមរបស់យើងខ្ញុំជួបបញ្ហាជាមួយនឹងផលវិបាកដូចជាការសិក្សាស្រាវជ្រាវទៅលើអត្តបទវាគឺជាលើកទី1ដែលក្រុមរបស់យើងខ្ញុំបានធ្វើការសិក្សាស្រាវជ្រាវទៅលើអត្តបទមួយហ្នឹងហើយក៏ដូចជាលើកទី1ដែរដែលក្រុមរបស់យើងខ្ញុំបានធ្វើការចូលប្រកួតប្រជែងទៅលើក្នុងកម្មវិធីប្រកួតប្រជែងផងដែរទោះជាលើកទី1យ៉ាងណាក៏ដោយក៏ក្រុមរបស់យើងខ្ញុំបានធ្វើការរៀបរៀងគ្រប់វិធីដើម្បីធ្វើឲ្យអត្តបទមួយហ្នឹងចេញមកមានភាពល្អប្រសើរដែលក្រុមរបស់យើងខ្ញុំបានធ្វើការទៅសួរនាំលោកគ្រូអ្នកគ្រូនៅក្នុងសកលវិទ្យាល័យរបស់ក្រុមយើងខ្ញុំដែលពួកគាត់ធ្វើការផ្ដល់នៅជាគោលគំនិតក៏ដូចជាផ្ដល់នៅយោបល់នៅក្នុងអត្តបទមួយហ្នឹងដើម្បីឲ្យអត្តបទមួយហ្នឹងធ្វើការចេញមកមានលទ្ធភាពល្អប្រសើរចំពោះកត្តាមួយវិញទៀតដែរគឺមានផលវិបាកសម្រាប់ក្រុមរបស់យើងខ្ញុំហ្នឹងគឺជាកត្តាពេលវេលាសម្រាប់ការសិក្សាស្រាវជ្រាវទៅលើអត្ថបទមួយនឹងដែរដែលវាមានរយៈពេលខ្លីខ្លាំងមែនតើតែក្រុមរបស់យើងខ្ញុំមានការបែងចែកពេលវេលាទៅលើការសិក្សាក៏ដូចជាការធ្វើការងារទៅលើការងារផ្ទាល់ខ្លួនផងដែរទោះជាមានពេលវេលាខ្លីយ៉ាងណាក៏ដោយក៏ក្រុមរបស់យើងខ្ញុំបានធ្វើការបន្តការងារមួយនឹងដល់ជោគជ័យព្រោះចំពោះកត្តាទី3វិញដែរគឺជាផលវិបាកដល់ក្រុមយើងខ្ញុំនៅពេលដែលចង់ធ្វើការស្នើសុំនៅសកលវិទ្យាល័យផ្សេងៗក៏ដូចជាធ្វើការចុះស្នើសុំនៅថាទីសុខាដែលចូលរួមសាវសំណួរជាមួយក្រុមយើងខ្ញុំចំពោះផលវិបាកទៅលើការស្នើសុំទៅដែរក្រុមរបស់យើងខ្ញុំក៏បានរៀបរកនៅវិធីដោះស្រាយភ្លាមៗក៏ដូចជាធ្វើការផ្លាស់ប្ដូរសកលវិទ្យាល័យចំពោះកត្តាចុងក្រោយចំពោះផលវិបាកដែលក្រុមរបស់យើងខ្ញុំជួបប្រទះហ្នឹងគឺជាការធ្វើការងារជាក្រុមចំពោះការងារធ្វើការងារជាក្រុមដោយអ្នកទាំងអស់គ្នាដឹងហើយថាតែងតែមានបញ្ហាបន្តិចបន្តួចដូចជាពេលវេលាការបញ្ចេញមតិយោបល់គ្នាទៅវិញទៅមកតែទោះជាយ៉ាងណាក៏ដោយក៏ក្រុមរបស់យើងខ្ញុំបានធ្វើការសម្រេចចិត្តនិងសរុបសរួលគ្នាជ្រើសរើសយកមតិរួមតែមួយពួកយើងពិតជាមានសេចក្តីសោមនស្សរីករាយខ្លាំងមែនទែនដែលបានទទួលជ័យលាភលេខ2នៅក្នុងការប្រកួតកីឡាក្នុងឆ្នាំ2023នេះហើយការប្រកួតនេះដែរបានបង្រៀនឲ្យពួកយើងចេះអំពីការធ្វើការសិក្សាស្រាវជ្រាវអត្ថបទបែបវិទ្យាសាស្ត្រការធ្វើការងារជាក្រុមក៏ដូចជាការចូលសម្ភារផ្ទាល់ជាមួយនឹង participant របស់យើងគីណាប្រៃជាកម្មវិធីដែលជួយជំរុញអ្នកស្រាវជ្រាវវ័យក្មេងនៅក្នុងប្រទេសកម្ពុជាយើងឲ្យបង្ហាញនូវបច្ចេកសមត្ថភាពរបស់ពួកគាត់ក៏ដូចជាជួយលើកតម្កើងធនធានមនុស្សនៅក្នុងវិស័យសុខាភិបាលរបស់យើងផងដែរជាចុងក្រោយពួកយើងពិតជាជំរុញហើយនឹងលើកទឹកចិត្តឲ្យសិស្សនិស្សិតដែលចាប់អារម្មណ៍ក្នុងការធ្វើ research ឬក៏គាត់ចង់ទទួលបានបទពិសោធន៍ថ្មីៗនឹងចូលរួមក្នុងការប្រកួតគីណាឆ្នាំក្រោយៗដូចសារវាគឺជាឱកាសដ៏ល្អមួយសម្រាប់ឲ្យគាត់បញ្ចេញសមត្ថភាពពង្រីកហើយនឹងពង្រឹងចំណេះដឹងរបស់គាត់ផងដែរជាចុងក្រោយពួកយើងសូមអរគុណសម្រាប់ការស្ដាប់នៅការចែករំលែកបទពិសោធន៍របស់ក្រុមគុក
Thank you for the happiest year of my life.